ឡើយណាថៃប្រកាសទទួលភ្ញៀវទេសចរវិញដោយមិនចាំបាច់ធ្វើចត្តាឡីស័កនោះទេប៉ុន្តែសម្រាប់តែ10ប្រទេសតែប៉ុណ្ណោះបងប្អូនជាទីគោរពរាប់អានប្រទេសថៃបានសម្លឹងមើលឃើញភ្ញៀវទេសចរដែលអនុញ្ញាតឲ្យវល់ចូលប្រទេសរបស់គាត់វិញនៅក្នុងនោះផងដែរការអនុញ្ញាតឲ្យចូលមកទេសចរណានៅក្នុងប្រទេសថៃនេះថៃក៏បានបញ្ជាក់ចំពោះ10ប្រទេសនោះសូមជំរាបផងដែរថា ថៃបានបដិការទេសាចរអស់មួយរយៈពេលដោយសារតែផ្ទុះការរីករាលដាលនៃជំងឺកូវីដជាលក្ខណៈទ្រង់ទ្រាយធំដែលធ្វើឲ្យប្រទេសថៃជួបការលំបាកប៉ុន្តែនៅពេលបច្ចុប្បន្ននេះបន្ទាប់ពីរឹបរឹបនៃជំងឺកូវីដថៃក៏បានប្រកាសទៅទូទាំងភៀវវិញដូច្នោះកុំឲ្យប្រីមិតរបស់យើងរង់ចាំយូសូមមេត្តាជួយ subscribe នឹង like កាលពីថ្ងៃទី11ខែតុលាឆ្នាំ2021ម្សិលមិញនេះបើយងទៅតាមប្រសា របោរដ្ឋមន្ត្រីនៃប្រទេសថៃលោកប្រយុទ្ធច័ន្ទអូចាលោកបានធ្វើការប្រកាសតាមរយៈទូតទូតថាប្រទេសថៃក្រុងនឹងបើកទទួលភៀវទេសចរឲ្យចូលមកកំសាន្តនៅប្រទេសរបស់ខ្លួននៅក្នុងខែវិច្ឆិកានៅខែក្រោយនេះនេះមិនយងទៅតាមប្រព្បបបังកបបាយងទៅតាមប្រសាសន៍របស់លោកនាយរដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចាដែលបានឲ្យដឹងបន្ថែមទៀតថាចំពោះការបើកទទួលភៀវទេសចរ ឲ si Sao... ្យមកចូលទស្សនាក្នុងប្រទេសថៃនេះគឺមិនមែនមានការធ្វើចត្តាល័យស័កឬឃុំខ្លួនដល់ لائ កនោះទេប្រសិនមកភ្នឿទេសចរទាំងអស់នោះបានចាក់វ៉ាសាំងគ្រប់ចំនួនហើយដូច្នេះសម្រាប់ពួកគេក្រាន់តែមានបានចាក់វ៉ាសាំងពីការចាក់វ៉ាសាំងរួមជាមួយនឹងការធ្វើតេស្តគឺគ្រប់គ្រាន់ហើយលោកប្រយតច័ន្ទអោចាបន្តទៀតថា ចំពោះភឿទេស្ចរដែលចូលមកកម្សានគឺត្រូវធ្វើតេស្តទាំងមុននិងចូលមកដល់ប្រទេសថៃនឹងពេលចូលមកដល់ប្រទេសថៃដើម្បីឲ្យច្បាស់ថាពួកគេគ្មានផ្ទុកនៅមេរោគគូវីដលរយៈពេលនេះតាទៀតបន្តពីការឆែកនិងត្រួតពិនិត្យរួចហើយពួកគេអាចដើរទស្សនាកម្សាន្តគ្រប់កន្លែងកម្សាន្តនានានៅក្នុងប្រទេសថៃដោយជាប្រជាជនថៃដែរទន្ទឹមនឹងគ្នានេះផងដែរចំពោះការបោកតူភឿទេស្ចរ លោកនេះគឺប្រទេសថៃក្រុងនឹងបានទទួលតែ10ប្រទេសសន្តិបណ្ណនៅក្នុងនោះប្រទេសដែលមានឈ្មោះដូចជាប្រទេសអាមេរិកអង់គ្លេសចិនសង្ហបុរីអាឡឺម៉ង់និងប្រទេសមួយចំនួនផ្សេងទៀតដែលនឹងចោបបញ្ជីនៅក្នុងខេត្តធ្នូនៅពេលខាងមុខនេះផងដែរលោកប្រយុទ្ធចាន់អូចាលោកបានបញ្ជាក់ថាដើម្បីពង្រឹងនៅវិស័យទេសចរក្នុងប្រទេសថៃឡើងវិញក្នុងបរិបទកូវីដនេះគឺលោកបានស្នើ សូមឲ្យមានខាងអ្នកត្រួតពិនិត្យខាងអាការសុចរពង្រឹងការត្រួតពិនិត្យសុខភាពភ្នឿតេស្តចរនឹងយ៉ាងយកចិត្តទុកដាក់បំផុតដើម្បីឲ្យបានច្បាស់ថាពួកគេពិតជាគ្មានមេរោគគូវីដចម្លងនោះទេបន្ថែមពីលើនេះទៅទៀតចម្ពោះការបើកប្រទេសឲ្យជួបចុំឬដើរកំសាន្តនេះគឺត្រូវបានកាត់បន្ថយនៃការផឹកស៊ីលក្ខណៈធំដុំដែរជាពិសេសចម្ពោះ ដំបានដែលគ្រូថ្នាក់ខ្លាំងមួយចំនួនសរុបជារួមមកវិញគឺបងប្អូនទាំងអស់អាចទៅទស្សនាកំសាន្តនៅក្នុងប្រទេសថៃបានប៉ុន្តែត្រូវប្រុងប្រយ័ត្នការពៀលខ្លួនឲ្យបានខ្ពួរនិងត្រូវអនុវត្តសុខភាពខ្លួនឯងត្រូវមានការចាក់វ៉ាសាំងនិងលិខិតបញ្ជាក់ពីការចាក់វ៉ាសាំងឲ្យបានត្រឹមត្រូវដូចចំណុចព័ត៌មាននេះមានប្រណាំងដើម្បីទៅទស្សនានៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like